ភាពខុសគ្នារវាងពេលនេះតែនិងពេលពេញក្រោយពេលនេះតែនឹងក៏តក្រៀកពាក់រងរងសំខាន់ឲ្យតែខ្លួនស្លៀកហើយបាននាំអាយវិញណាវិញមកអស់តៃមកអកវ៉ាលំខាងអូនងាញ់តែមើលតំណើវិញណាអកពាក់ពីណាមករៀងខាងលួយតែពេលបាញ់ទាំងក្លាយមិនតងមិនតងណាឡើងខ្លួនឡើងអេងមកឡើងពុតស្វែស្រីតំណាឡើងលួយទៅតារាប្រហែលមកបាយកបែខ្លោចខ្លោចទីអាយទុនារីស្មាយបែនាំអាយវិញខំនាំមួយមួយខុសពីនៅទេសតាចធ្វើម៉េចឲ្យតប៉ាងអាតើមើលតើទេហ្នឹងអាយបាយធ្វើសំងំ